ជាមិនធំស្អាតដោយបន្ទប់របស់លោកទេប៉ុន្តែក៏សង្ឃឹមថាយប់នេះណាលោកនឹងគេងលក់ស្រួលទៅចាំមិនអីទេឲ្យតែមានកន្លែងគេងល្អណាស់ទៅហើយម្យ៉ាងមានការស្វាគមន៍យ៉ាងក៏ក្តៅថែមទៀតផងយប់ហើយលោកសម្រាកចាំបាទខ្ញុំទៅវិញហើយរីករាយសួស្តីរីករាយសួស្តីសង្ឃឹមថាយប់នេះជាយប់ដែលលោកចងចាំបំផុតចឹងមកធ្វើណាសង្ឃឹមថាយប់នេះណាលោកនឹងដេកលក់ស្រួលទៅចាស់ក្រៃរត់ដងនោះចង់ចិត្តធ្វើបាបពេលគេដេកនោះអីតែមិនចេះមិនបានជាដេកមនុស្សសោះចេះឬមួយមកពីផ្លែកន្លែងប្រហែលមែន
នេះជាយប់ទី1ដែលយើងមកដេកនេះអញ្ចឹងវាគ្មានអីប្លែកទេមិនទេសង្ងំតាំងតិចទៅបន្តិចទៀតដេកលក់មិនខានទេអើយលំមត់សានេះដេកឲ្យស្រួលទៅចាំគេម៉ាស្សាឲ្យអើយរំខានមែនតើនេះរំខានអីប៉ុណ្ណឹងដេកឲ្យស្រួលទៅគេម៉ាស្សាឲ្យហើយនៅអត់ទោះចិត្តទៀតទេអូយហេចាំបាច់ទេធុញនេះសុកសុកមករមោះដែរចូលចិត្តប្រើហុងសាសុកសុករមោះចាំមកដងរមោះតិចមកដងរមោះមកកែថៃអញ្ចឹងហើយណាគេហាមិនឲ្យដេកគេងទៅចាំតែឈប់តាចាំមើលចាំមើលវាមិនបានមកដឹងខ្លួនអូមិនចេះនេះអូមកបាត់សោះឲ្យតែឈ្មោះម៉េះអូមកដេកខ្លួនអីបាទធុញដៃឈឺអីឡើងតោងឆ្លោះដៃអូមិនក៏មិនរមាស់ទេទេនេះអូយដេកដល់ហើយនេះហើយងួយដេកប៉ុណ្ណឹងគួរតែបិទភ្នែកទៅដេកលក់តែនេះដេកវាមិនលក់សោះហើយចង់ឲ្យគេទៅចិត្តចឹងទេប្អូនបិទចិត្តអស់ហើយហាខ្យល់នេះវាមកពីណាអ
ខ្ចោះតែចេះនេះមកពីណាចេះនេះបាក់បាត់ចិត្តអស់ហើយហ្នឹងហុយនេះបើបើមិនចង់ហើយបើយ៉ាងយើងភ័យណាបើជកូនប្រុសមែនគេមិនធ្វើអញ្ចឹងទេកុំកុំកុំចោលណាកុំបើយ៉ាងយើងដើរទៅណាយើងហេហេលេងអូយជួយលេងមកចឹងនៅសុកសុកមកយើងសុកដូចឈួតឈួតមកចបាច់កកខ្លួនឯងទៅកាត់នេះដេកលក់ហើយហ្នឹងមិនប្រុងដេកលក់ស្រួលទេមកយើងសាប់ឡប់ឡោះម៉ោង2ទៅហើយនេះមិនប្រុងម្ឯងនេះបានដេកលក់ស្រួលមែនទេលេងខ្ញុំដៃហើយអូអូអូអីអាយចូលចូលយោងចូលចូលអាយអូស្អីចេះហើយអូហើយហើយយល់សាប់សោះលោកឯងនេះស្ដាយនេះមែនតើចឹងនេះឲ្យដៃធ្ងន់ម៉ែអានៃទីទួលសន់ហ្នឹងអូយម៉ោង4សល់តែ2ម៉ោងទេភ្លឺមានអូនហើយមិនប្រែទៅណាញ៉ាំមិញគេលក់ស្រួលដែរអត់បាទអូខេណាអូខេឬក៏មិនអូខេមើលទៅមុខលោកនេះដូចជាមិនសូវស្រួលសោះគឺក៏អូខេខ្លះហើយក៏មិនអូខេខ្លះអូពុកហែងក្រែនេះបបាក់គេមែនទេឬក៏មិនសិនតិចមិនតិចស្រឡាញ់អូនបងដកក្បាលគូគូកែធ្វើមកគ្មានចូលឲ្យដៃធ្ងន់ម៉ែអានៃទីទួលសន់ហ្នឹងអូយម៉ោង4សល់តែ2ម៉ោងទេភ្លឺចំណៀងផ្ទះនេះកើតមានតែលេងសាហាវនេះមិនអាយដេកបានសុខមែនតែអាយោអានេះវាលាងអីចាំមកដៃកដាមុខអាយោឡើងងឹតមុខសាវាអញ្ចឹងសាច់តែខ្ទេចច្រមុះទៀតហើយមើលទៅនេះមក8ហើយនៅគេមិនតន់ក្រកទៀតណោះសង្ស័យទៅយប់មិញនេះបងទេវតាលេងចាស់ដៃពេកឯដែលដឹងមកគេផ្ទះសត្រូវបើសិនជាគេលក់សុកស្រួលនោះធ្វើជារឿងចម្លែកអូអរសុស្ដីលោកមនីយប់មិញគេលក់ស្រួលដែរអត់អាបាទអូខេអូខេឬក៏មិនអូខេមើលទៅមុខលោកនេះដូចជាមិនសូវស្រួលសោះគឺក៏អូខេខ្លះហើយក៏មិនអូខេខ្លះអូពុកហែងក្រែនេះបបាក់គេមែនទេឬក៏មិនសិនតិចមិនតិច
យ៉ាខ្ញុំបានប្រាប់ឲ្យជាងមកជួសជុលម៉ាស៊ីនត្រជាក់ដែរប៉ុន្តែចិត្តតែភ្លេចមួយថ្ងៃហើយមួយថ្ងៃទៀតម៉ាស៊ីនត្រជាក់គឺអូខេទេហើយអ្វីគ្រប់យ៉ាងនៅក្នុងបន្ទប់ក៏ដូចជាធម្មតាដែរអូចុះហេតុអីបានជាលោកនេះគេមិនលក់សោះប្រហែលជាមកពីផ្លៃកន្លែងទៅដឹងផ្លៃកន្លែងណាមួយមករយៈក្រោយនេះខ្ញុំដូចជាស្មុគស្មាញរឿងការងារច្រើនតើបានជាយល់សពឃើញរឿងចម្លែកចម្លែកយល់សពចម្លែកចម្លែកយល់សពពីអីអឺខ្ញុំថានេះដែរមិនចាំបាច់ស្ដាប់ទេអឺនិយាយចឹងលោកពូអ្នកមីងគាត់ទៅណាបាត់អីមិនបានជិះមិនឃើញចឹងអូប៉ាជាមួយម៉ាក់នេះគាត់បានចេញទៅហាងតាំងពីព្រឹកមកហោះនេះខ្ញុំគេងស្ពឹកដល់ថ្នាក់ម្ចាស់ផ្ទះនេះចេញទៅរកស៊ីហាងចឹងហ៎អីទេជើងធម្មតាតាខ្ញុំគិតថាឥឡូវនេះព្រឹកនេះហើយពួកយើងគួរតែឆាប់ចេញទៅទៅណាអូលោកភ្លេចអីដែលយើងនិយាយគ្នាកាលពីយប់មិញហ៎គឺខ្ញុំទៅចំអិនអាហារឲ្យលោកយាយរបស់លោកនោះអីមែនហើយនេះខ្ញុំគេងមិនឆ្អែតដល់ថ្នាក់ភ្លេចរឿងសំខាន់ថែមទៀតផងនេះអឺក៏ប៉ុន្តែខ្ញុំសង្ស័យថាយើងនេះធ្វើដំណើរទៅមិនកើតទេព្រោះថាឡានខូចបាទអញ្ចឹងខ្ញុំគិតថាកុំអនុញ្ញាតចាំយូរចាំថ្ងៃក្រោយក៏បានដែរនេះខ្ញុំគិតថាឥឡូវនេះពួកយើងគួរតែសាកល្បងបិឆេះម្ដងទៀតមើលក៏លោបិឆេះអញ្ចឹងក៏បានតោះនេះដែរនេះចាំខ្ញុំនៅនឹងសិនណាខ្ញុំទៅបញ្ឆេះឡានមកសិនចាអត ហើយយប់មិញឲ្យស្ងាត់ជ្រៀបព្រឹកឡើងធ្វើជាឆេះអីណាឲ្យឯងដេកផ្ទះគេអស់យប់មានមានដឹងអត់ហើយជួបអីខ្លះរឿងជួបមិញហើយនេះរ៉ានេះឡានឆេះអាចចង់មកបានមួយយ៉ាងដែរឡាននេះទុកចោលមួយយប់សោះគាត់ឆេះវិញព្រឹកឡើងខ្ញុំក៏មិនដឹងដែរសង្ស័យតែយកវានេះទៅឆែកមើលម្ដងហ្នឹងទៅប្រហែលជាឡាននេះចង់សម្រាកនៅផ្ទះខ្ញុំមកយប់ហ្នឹងទៅឡាននេះឆ្លាតមែនហ៎សង្ឃឹមថាអនុសាវរីយ៍លើកនេះលោកមិនឡើយមកភ្លេចបានចឹងគឺច្បាស់ហើយថារឿងយ៉ាងម៉េចនេះគឺមិនអាចបំភ្លេចបានហើយនឹងចង់ចាំជារៀងរហូតតែបានហើយណោះអឺមកចាំខ្ញុំជួយនេះអញ្ចឹងយើងទៅបានហើយណាចា
លោកយាយជំរាបសួរលោកជំទាវនេះខ្ញុំឈ្មោះនីរ៉ាចាលោកយាយថ្ងៃនេះលោកយាយប្រកាសជាបានភ្លក់ស្នាដៃរបស់នីរ៉ាតានីថាបន្ទាប់ពីភ្លក់ហើយប្រកាសជាចប់ចិត្តមិនខានទេអង្គុយចុះសិនមកខ្ញុំទៅជិះធ្លាប់ឃើញមុខនាងពីមុនមកអោះនេះលោកយាយធ្លាប់ស្គាល់នេះដែរពីមុនមកដែរដូចជាប្រហែលប្រហែលអោះលោកជំទាវធ្លាប់ស្គាល់ខ្ញុំពីមុនដែរនោះតែសម្រាប់ខ្ញុំលើកទី1ហើយដែលបានជួបលោកជំទាវអោះខ្ញុំដឹកឃើញហើយគឺរូបថតខ្ញុំបានឃើញរូបនាងនៅក្នុងរូបថតនាងជាកូនស្រីម្ចាស់ហាងបាយសំណាងនោះមែនទេអូពិតមែនហើយខ្ញុំគឺជាកូនរបស់លោកប៉ាសំណាងលោកជំទាវស្គាល់ប៉ារបស់ខ្ញុំដែរនោះស្គាល់អន្តាហាងបាយរបស់នាងធ្វើម្ហូបត្រូវចិត្តខ្ញុំច្រើនណាមានអូនហើយមិនប្រែទៅនីរ៉ានេះគេកាត់សម្បត្តិមិនមែនដូចបែបនេះទេលោកចេះតែនិយាយសម្រាប់ម្នីវិញគេក៏ជាមនុស្សប្រុសដែលខ្ញុំមិនដែរជួបដែរមកដែរជាងគេលើលោកនេះនិស័យច្បាស់កលែតស្រឡាញ់អូនមិនដកក្បាលពូពូកែធំហុកគ្មានចូលអូពិតមែនហើយខ្ញុំគឺជាកូនរបស់លោកប៉ាសំណាងលោកជំទាវស្គាល់ប៉ារបស់ខ្ញុំដែរនោះស្គាល់អន្តាហាងបាយរបស់នាងធ្វើម្ហូបត្រូវចិត្តខ្ញុំច្រើនណានេះល្អខ្លាំងណាស់ដែលលោកយាយស្គាល់ទាំងក្រុមគ្រួសាររបស់នីរ៉ានេះអើឈប់សិនខ្ញុំនៅជាធ្លាប់ជួបនាងThank you, madam. Sorry, madam. Please stop. មានការអីក្មួយស្រី? Oh.នេះលោកស្រីក៏ជាខ្មែរដែរណោះចាហើយនាងក្មួយស្រីក៏ជាខ្មែរដែរមែននេះអើយពិតមែនហើយខ្ញុំក៏ជាខ្មែរដែរតាអឺមិញនាងក្មួយស្រីមានការអីមែននេះអូហើយពិតមែនហើយនេះខ្ញុំបានឃើញលោកស្រីនេះផ្លិចកបោកលុយនៅតុខាងនោះទៅបានជាបញ្ញាយកមកជួលលោកស្រីវិញអូចាហើយផ្លិចច្រើនបែបនេះឯងនេះជាកបោករបស់លោកស្រីអញ្ជើញញ៉ទៅវិញទៅណានេះកបោកចាអរគុណណាអូប្រកាសហើយខ្ញុំធ្លាប់ជួបនាង
ហើយពេលនោះខ្ញុំភ្លេចកបោកលុយនាងក៏បានយកមកឲ្យខ្ញុំត្រូវទេអោះប៉ិតមែនហ៎អូខ្ញុំនេះប៉ិតជាខុសក្បាលខ្សោយប៉ិតមែននេះចាញ់ទាំងលោកស្រីទៀតនេះគឺល្អខ្លាំងណាស់ដល់លោកយាយធ្លាប់ជួបគ្នាជាមួយនឹងនីរ៉ាពីមុនមកនេះខ្ញុំរីករាយណាស់បានជួបនាងម្ដងទៀតចាខ្ញុំក៏មិននឹកស្មានថាបានជួបនឹងជំទាវម្ដងទៀតដែរលោកយាយហ៎លោកយាយដឹងដែរអត់នេះថាខ្ញុំហើយនឹងនីរ៉ាស្គាល់គ្នាដោយរបៀបម៉េចដែរមែនហើយនេះជួបគ្នាដំបូងដោយរបៀបណាទៅគឺនៅថ្ងៃទី1ដែលខ្ញុំមកដល់ស្រុកខ្មែរនេះគឺខ្ញុំហើយនឹងនីរ៉ាបានឆ្លងវេលាគ្នាអូអញ្ចឹងទេហ៎បាទតែបន្ទាប់មកទៀតគឺក៏ខ្ញុំនេះយកវេលាទៅដូរជាមួយនឹងគេតែនៅពេលនោះនីរ៉ានេះគេកាត់សម្បត្តិមិនមែនដូចបែបនេះទេលោកចេះតែនិយាយសម្រាប់មនីវិញគេក៏ជាមនុស្សប្រុសដែលខ្ញុំមិនដែរជួបដែរមកដែរជាងគេលើលោកនេះនេះសាយច្បាស់កលែតបាទបន្តមកទៀតពួកខ្ញុំក៏រាប់អានគ្នាជាមិត្តដែរនេះគឺដោយសារតែការច្រឡំវ៉ាលីនឹងឯងមែនហើយការជួបគ្នាមិនអាចភ្លេចបានទេដូចជានិយាយអញ្ចឹងបាទប៉ុន្តែថ្ងៃនេះមើលទៅលោកយាយដូចជាស្រស់ស្រាយជាងរាល់ថ្ងៃនេះគ្មានទេនៅតែដដែលហ្នឹងនេះនិយាយច្រើនពេកទៅដូចជាពិបាកដកដង្ហើមទៀតហើយអូម៉ាយខ្ញុំថាការប្រយុទ្ធមិញនេះណាលោកស្រីមិនបានសម្រានលក់ទេលោកស្រីគួរតែឡើងទៅសម្រាប់នៅខាងលើវិញទៅល្អជាងណាមិនអីទេបងភួងឡើងចុះឡើងចុះនាំតែពិបាកលើដើមទេខ្ញុំថាសម្រាប់នៅទីនេះបន្តិចទៅក៏វាអស់អីហើយចាអូនិយាយអញ្ចឹងខ្ញុំនេះចេះធ្វើម្ហូបតិចតួចដែរបាទលោកស្រីចង់ប្រសើរមុខម្ហូបអីនោះខ្ញុំនឹងធ្វើជូនយ៉ាងពិសេសផងណាបាទលោកមិនចង់ចង់ឲ្យលឿនណាណាស្រីឈួតឈួតកែឡើងមែនមកឈោមុខឡានអញ្ចឹងយ៉ាក់ទៅមុខងប់ហ៎ខ្ញុំនឹងឈួតឲ្យលោកមើលថាខ្ញុំនឹងឈួតដល់កម្រិតណាចាំចង់ឲ្យលឿននិយាយយ៉ាងម៉េចលោកឲ្យលុយខ្ញុំ150,000មកខ្ញុំចាញ់ពីមុខលោកមិនឲ្យលោកខឹងមុខទៀតទេលោកឯងកុំថាពេកលុយ50,000សោះចាប់ចេញប្រយ័ត្នខ្ញុំជន់ឡានទៅបុកងប់នៅមុខហ្នឹងខ្ញុំមិនចេញខំចាំឲ្យលឿនវានាងទៅឆោយមុខឡានហ្នឹងគ្រូថ្នាក់ណាឯងកុំចេះកុំចោលមកអូនអូនជួយចាប់ស្រីឈួតម្នាក់នេះចេញទៅចាំបងឲ្យ100,000ណាកុំមកកុំចោលមកកុំចូលមិន100,000នោះយាម3ខែទៀតលុយធីប300ដែរនេះឯងឈួតទេកុំចូលមកកុំ
ទៅ100ដុល្លារដោះស្រាយបញ្ហាបានផុយស្អី50000ដុល្លារស្អីអាឈួតអាយនឹងបន្តអាក្រងមែនអាយកុំដឹងទេគូហើយអាយលេងណែហើយអាយនឹងមកចាប់យើងទៅស្អីលុយ100សោះហ្នឹងណាខ្ញុំខំជួយប៉ុណ្ណឹងហើយដល់ថាខ្ញុំទៀតឯនាងអាឈួតឥឡូវលុយនេះណាលុយជាកម្លាំងឈាមរបស់ខ្ញុំទេអាយមកនេះនេះមិនត្រូវឲ្យលុយហ្នឹងយើងត្រូវចែកគ្នាម្នាក់ពាក់កណ្ដាលណាមិនស្មើភាពនាងនេះគាត់ឲ្យខ្ញុំហ្នឹងបើគ្មានមុខយើងឲ្យស្មើដៃបាន50រៀលហ្នឹងមែនយកអត់ឡើយបាន50ដុល្លារដែរតែ50ម៉ឺនណាក៏យើងមិនភ្លេចដែររួយអាយ50អូយអញមានអូនហើយមិនប្រែទៅណាយោសប់យំមាញ់វាដូចជាការប៉ិនអញ្ចឹងយោសប់ឃើញបរោះម្នាក់ស្លៀកពាក់ដូចទេវតាតែបើជាទេវតាហេតុអីក៏មកធ្វើបាបមនុស្សលោកណាឬមកក៏ខ្ញុំធ្វើអីប៉ះពាល់ដល់គេស្រឡាញ់អូនបងដល់ក្បាលគូគូកែធ្វើមកគ្មានចូលអីជួយជីវិតទៅរួយអាយ50អូយអញដំបងខ្ញុំមកក៏ភាំងដែរតាលោកស្រីឃើញអ្នកប្រុសមនីនាំមកខ្ញុំស្មានតាទេ2នេះមកស្រៀងគ្នាខ្លាំងណាពីដំបងខ្ញុំក៏ច្រឡំដូចគ្នាដែរតែពេលដែលដឹងពីប្រវត្តិសាវតារបស់នាងទៅខ្ញុំក៏លែងគិតហើយតើពេលនេះមិនដឹងថានាងទៅនៅទីណាទេនេះនេះបើសិនជាអ្នកប្រុសមនីណាព្រមទទួលទេពីត្រឡប់មកវិញនោះតើយើងទៅតាក់តងនាងនៅណាទៅលោកស្រីរឿងនេះបងភួងមិនបាច់ព្រួយបារម្ភទេនេះលោកស្រីដឹងថាទេពីនៅណាហើយនាងទៅហើយនាងទៅបាត់ពិតមែនតែមិនអត់លេខសម្រាប់តាក់តងណាជំរាបសួរលោកជំទាវអង្គុយចុះសិនណាអឺលោកជំទាវសុខសប្បាយទេសុខតែកាយតែមិនសប្បាយចិត្តនាងចេញទៅមិនទាន់បានប្រមាណថ្ងៃផងខ្ញុំមានអារម្មណ៍ថានឹកនាងខ្លាំងណាស់ខ្ញុំពិតជាអរគុណដល់ទឹកចិត្តរបស់លោកជំទាវណាស់ដែលតែងតែសម្ដោបខ្ញុំកន្លងមកនេះណាប៉ុន្តែលោកជំទាវនេះมันស្អប់ខ្ពើមខ្ញុំទេស្អប់ខ្ពើមនាងហេតុអីដែលខ្ញុំត្រូវស្អប់ខ្ពើមនាងព្រោះថាខ្ញុំនេះมันលួចកវលរបស់អ្នកនាងមិនថាមិនចឹងហីបើខ្ញុំជឿថានាងជាអ្នកលួចមែនមិនមែនខ្ញុំខលហើយនាងបាត់ទីនេះទេខ្ញុំជឿថានាងមិនបានធ្វើទេតែខ្ញុំនេះធ្វើជាជឿព្រោះតែចង់ឲ្យចៅប្រុសរបស់ខ្ញុំបានស្ងប់ចិត្តតែប៉ុណ្ណោះ
នាងចង់ត្រឡប់ទៅនៅផ្ទះខ្ញុំវិញដែរទេចង់ណាតែចាស់ប្រុសរបស់ខ្ញុំមែនទេប៉ិតមែនហើយអ្នកប្រុសម្នាក់នេះប្រកាសជាមិនយល់ព្រមសុខចិត្តទេដែលខ្ញុំត្រឡប់ទៅវិញរឿងនេះនាងកំព្រួយអីខ្ញុំមិនធ្វើឲ្យគេព្រមទទួលកំហុសខ្លួនឯងដែលបានប្រើរបិចចាប់ប្រកាន់ភាពស្មោះត្រង់របស់នាងរងចាំបន្តិចសិនទៅណាគេនឹងតាមរកឲ្យនាងត្រឡប់មកវិញម្ខាងលោកស្រីនេះពិតជាមានល្បិចច្រើនពិតមែននេះកាន់តែចាស់ណាកាន់តែល្បិចច្រើនពូកែពិតមែនណានេះមកភូមិតសាខ្ញុំឬក៏បន្ទោខ្ញុំនេះអាយ៉ាខ្ញុំឯណាតាហ៊ានបន្ទោលោកស្រីនោះខ្ញុំមកតសាលោកស្រីទៅវិញទេដែលចេះរកវិធីបំបាក់អ្នកប្រុសដោយប្រើវិធីនេះណាមានចៅប្រុសរំដោះកំពូលដូចជាចៅមនីនេះតើតាមានយាយដែលល្បិចដូចជាខ្ញុំនេះទើបអាចទប់ទល់ឈ្នះណាលោកប្រុសអ្នកនាងមេការចាអើបើអញ្ចឹងមេដាតាមសម្រួលអញ្ចឹងខ្ញុំគិតថារកទៅបដូរសម្លៀកបំពាក់សិនព្រោះថាស្លៀកពេញមួយថ្ងៃហើយដូចជាស្អាតណាស់បាទអញ្ចឹងតាមសម្រួលអញ្ចឹងមិនអីទេបាទមេកានេះមានអីឲ្យខ្ញុំជួយដែរអត់ចាំមានបាទអញ្ចឹងមេកាអាចធ្វើជាកូនកំបិតរបស់ខ្ញុំបានអត់ចាំបានគេយប់មិញកើតស្អីបានជាខ្ញុំនេះយកសពចម្លែកចម្លែកបែបនេះឬមួយក៏មកពីមរយៈក្រោយនេះខ្ញុំគិតច្រើនសម័យសម័យច្រើនទើបបានជាយកសពចម្លែកចម្លែកអញ្ចឹងតែយកសពយប់មិញនេះវាដូចជាការប៉ិនអញ្ចឹងយកសពឃើញបរិសម្នាក់ស្លៀកពាក់ដូចទេវតាតែបើជាទេវតាហេតុអីក៏មកធ្វើបាបមនុស្សលោកណាឬមកខ្ញុំធ្វើឲ្យប៉ះពាល់ដល់គេអត់ទេខ្ញុំនេះសម័យសម័យច្រើនពេកហើយបើដឹងថានីតាចាំនៅក្រៅមិនហីនេះThank you.
មេកាជួយមើលបន្តិចមើលនេះតាតាគួរបន្ថែមអីដែរនេះទៀតអត់មានអូនហើយមិនប្រែទៅណាអញ្ចឹងខ្ញុំសូមលាលោកជំទាវជាមួយនឹងម៉ែដោះនេះត្រឹមចឹងអរគុណហើយណាសម្រាប់ហាមួយពេលនេះខ្ញុំក៏សប្បាយចិត្តដែរតែលោកជំទាវនេះពេញចិត្តនឹងស្នាដៃរបស់ខ្ញុំបើមានឱកាសនោះខ្ញុំនឹងធ្វើឲ្យច្រើនច្រើនដើម្បីជួយលោកជំទាវភាសានៅថ្ងៃក្រោយទៀតនេះទីនេះរីរីស្វាគមន៍យើងជានិច្ចអសាមលេងផងណាហើយខ្ញុំក៏ដឹងច្បាស់ក្នុងចិត្តថារវាងប្រភេទមនុស្សនាងនិងខ្ញុំវាខុសគ្នាឆ្ងាយកម្រិតណាលំដាប់តែប្រាប់តែម្ដាយលោកណែនាងនឹងនិយាយស្អីណាចាមុននឹងនាងនិយាយស្អីខ្ញុំនិយាយថាខ្ញុំនេះអន់អន់បែបហ្នឹងធ្វើម៉េចទៅស្និទ្ធស្នាលរាប់អានជាមួយនឹងមនុស្សលំដាប់ខ្ពស់ដូចជាអ្នកនាងដារ៉ានីនោះអូយចង្រៃយោណែបានរបស់ឯងទៅមែននេះហ៎បាទហើយយ៉ាមិនខ្វះកន្លែងលេងបានជិះមកលេងកន្លែងនេះណែប៊ីត្រូវក្បាលពូឯនេះតែកន្លែងហ្នឹងខ្ញុំលេងរាល់ដងតាអាលេងរាល់ដងឯងតែថ្ងៃនេះមានមនុស្សអញ្ចឹងឯងទៅលេងណាឆ្ងាយទេអូយប្រុសស្អាតធ្លាក់ទៅលើមេឃទៅដឹងនេះអូយសង្ហាខ្លាំងណាស់ទេវតាប្រទានឲ្យខ្ញុំទៅដឹងខ្ញុំសុំទោសណែតែពេលដែលខ្ញុំរកមិនមែននាងទេមកដល់ក្នុងបន្ទប់របស់ទេពីហើយបានមករកទេពីនេះទៅរកទេពីឯណាទៅបងតែងគិតរំលងធ្វើបាបអូនគ្រប់គ្រប់រូបភាពតែដាក់សំពីតមិនដែលស្របលើអូនម្ដងទេយកតែត្រូវរហូតមកភ័យអូនបានទៅគេចូលខ្លួនចង់ក្បាយក្បែរចង់ជាសង្សារដាក់កំហងអូនមើលស្រាលអូនគ្មានយល់ដំឡៃពីអ្នកដទៃបដូរមកជាអារម្មណ៍ស្នេហារាល់ទង្វើអូនអើយអត់ចន់លោះខុសត្រង់ណាពេលនេះទើបដឹងថាអូនពិតមានដំឡៃស្រឡាញ់អូន